អាកាសយានដ្ឋានជប៉ុនត្រូវបិទបន្ទាប់ពីគ្រាប់បែកសម័យសង្គ្រាមលោកលើកទី2ផ្ទុះក្បែរផ្លូវរត់អាកាសយានដ្ឋានក្នុងតំបន់មួយនៅភាគនិរតីនៃប្រទេសជប៉ុនត្រូវបានបិទកាលពីថ្ងៃពុធទី2ខែតុលាបន្ទាប់ពីគ្រាប់បែករបស់សហរដ្ឋអាមេរិកដែលទំនងជាត្រូវបានទម្លាក់ក្នុងអំឡុងសង្គ្រាមលោកលើកទី2បានផ្ទុះនៅជិតផ្លូវរត់របស់អាកាសយានដ្ឋានដែលបណ្ដាលឲ្យមានការលុបចោលជើងហោះហើរជិត90អាកាសយានដ្ឋានមីយ៉ាសាគីបានបិទផ្លូវរត់របស់យន្តហោះបន្ទាប់ពីការផ្ទុះបានបណ្ដាលឲ្យមានរណ្ដៅមួយមានទទឹង7ម៉ែត្រនិងជម្រៅ1ម៉ែត្រនេះបញ្ជាក់ទៅតាមមន្ត្រីក្រសួងដឹកជញ្ជូនជប៉ុនក្រុមអ្នកកំចាត់គ្រាប់បែកមកពីកងកម្លាំងស្វ័យការពារដីគោកជប៉ុនក្រោយមកបានរកឃើញថាមូលហេតុនៃការផ្ទុះនេះគឺជាគ្រាប់បែករបស់អាមេរិកដែលត្រូវបានកប់នៅក្រោមដីប្រហែលជាមានទំនាក់ទំនងទៅនឹងការវាយឆ្មក់តាមអាកាសក្នុងសម័យសង្គ្រាមមិនមានអ្នករងរបួសត្រូវបានរាយការណ៍នោះទេប៉ុន្តែវីដេអូកាមេរ៉ាបានបង្ហាញថាយន្តហោះមួយគ្រឿងបានបើកនៅក្បែរនោះត្រឹមតែ2នាទីមុនពេលការផ្ទុះអ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនលោកយូស៊ីម៉ាសាយ៉ាហាស៊ីបាននិយាយថាការបិទផ្លូវរត់នាំឲ្យមានការផ្អាកជើងហោះហើរចំនួន87ប៉ុន្តែមិនមានគ្រោះថ្នាក់នៃការផ្ទុះបន្ថែមទៀតទេហើយការងារជួសជុលត្រូវបញ្ចប់នៅព្រឹកថ្ងៃប្រហែលនេះអាកាសយានដ្ឋានមីយ៉ាសាគីពីមុនគឺជាមូលដ្ឋានទ័ពជើងទឹករបស់ជប៉ុនរហូតដល់ចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2គ្រាប់បែកមិនទាន់ផ្ទុះជាច្រើនត្រូវបានគេរកឃើញនៅអាកាសយានដ្ឋានមីយ៉ាសាគីជាង79ឆ្នាំចាប់តាំងពីការបញ្ចប់សង្គ្រាមគ្រាប់បែកមិនទាន់ផ្ទុះពីការវាយប្រហារតាមអាកាសយ៉ាងខ្លាំងក្លានៅតែត្រូវបានគេរកឃើញនៅទូទាំងប្រទេសជប៉ុនសពថ្ងៃនេះកងកម្លាំងស្វ័យការពារបានបង្ហាញថាគ្រាប់បែកសរុបចំនួន2348គ្រាប់ទម្ងន់ 37.5 តោនត្រូវបានកំទេចក្នុងអំឡុងពេលឆ្នាំ2023